គឺថាមកវឹកវិលវាទៅក្រៅមកមកអញជឿអត់មកអញទាមួយអូនណាបើសិនមកអញទាត្រូវអូននោះមកអញទៅញ៉ាំមីហេល OK បងប្អូនទាំងអស់គ្នាឥឡូវខ្ញុំទាមួយប្តីរបស់ខ្ញុំខាងនេះបងខាងនេះគឺស្រូវ ដាំដាំ ស្រូវយើងដាំដោយអំពងអស័យណាគេដាំអញ្ចឹងណាតែប៉ុន្តែនេះគឺស្រូវយើងដកស្នាបអញ្ចឹងយើងស្ទូងណាអញ្ចឹងតើផលស្រូវដាំហើយនឹងស្រូវស្ទូងហើយនឹងដាំតើមួយណាបានផលច្រើនអញ្ចឹងខ្ញុំពីអ្នកប្តីកំពុងភ្នាល់គ្នាហើយខ្ញុំទាថាម៉ាងវិលនេះដល់ក្រោយនោះខ្ញុំជឿថាបាន 3B អញ្ចឹងអានេះគឺសម្រាប់ខ្ញុំ 3B បើសិនជាប្តីរបស់ខ្ញុំអត់ដឹងថាគាត់បានប៉ុន្មានទេគាត់សម្រាប់ខ្ញុំគឺវិលទាំងអស់នេះទៅក្រោមគឺបាន 3B អឺហឺ បើសិនខ្ញុំទាត្រូវគឺប្តីខ្ញុំញ៉ាំខ្ញុំណខ្ញុំទៅញ៉ាំមីហើយ ថាបានតែមកបេទេណោះគ្នា។